វត្តអារាមដើរតួអ្វីខ្លះសម្រាប់ព្រះពុទ្ធសាសនានិងសង្គមជាតិតើបើមានប្រយោជន៍អីដែរឬក៏អត់សម្រាប់ជាតិនិងសង្គមរបស់យើងសប្តាហ៍ថ្ងៃយើងកុំគិតថាវត្តគ្រាន់តែជាកន្លែងបំផ្លាញលុយរបស់ឪពុកម្ដាយញាតិញោមព្រោះអ្នកខ្លះអញ្ចឹងវត្តគ្រាន់តែជាកន្លែងបំផ្លាញលុយម៉ែឲ្យគាត់ឲ្យហូបអីហូបយកឲ្យលោកអស់ហ្នឹងអស់ខ្លះថាវត្តវាគ្រាន់តែជាកន្លែងដាក់ឆ្អឹងវាគ្មានន័យខ្លឹមសារអីទេនេតិចុងបញ្ចប់នៃអាយុគឺកន្លែងដាក់ឆ្អឹងខ្លះថាវត្តជាកន្លែងដែលប្រជុំទទួលនៅមនុស្សខូចខូចសំបីតែឆ្កែជើង3ក៏យកផ្ញើលោកជ្រូកជើង4ជើង5ក៏យកផ្ញើលោកហេញ៉ាំញ៉ាំអោស្អីទៀតចឹងដល់ពេលលោកទៅបួសហ្នឹងសិតតែអស់ជំរឿសហើយបានគេមកបួសហ្នឹងសិតអ្នកខូចខូចប៉ុន្តែវាមានសារៈខ្លឹមសារមិនមែនតែប៉ុណ្្នឹងទេហើយមិនមែនមានតែកន្លែងដាក់ឆ្អឹងទេតាមពិតដល់កន្លែងដាក់ឆ្អឹងហ្នឹងណាវាត្រូវហើយបើយើងធ្វើដើម្បីតែដាក់តែឆ្អឹងវាត្រូវហើយតែបើយើងគិតតម្លៃឲ្យវាខ្ពស់នៃពាក្យថាវត្តនេះតែម្ដងមានប្រយោជន៍រហូតដល់ទៅ8ប្រយោជន៍ដែលកើតចេញអំពីវត្តដើម្បីសង្គមជាតិរបស់យើងញាតិញោមអើយញាតិញោមទី1និមិត្តរូបវត្តជានិមិត្តរូបអានិមិត្តរូបអីទៅថាវត្តជានិមិត្តរូបនៃសេចក្តីសុខនៃសេចក្តីស្ងប់ញោមសម្លឹងមើលមកវត្តហើយញោមសម្លឹងមើលទៅ KTV តើអារម្មណ៍ខុសគ្នាយ៉ាងម៉េចញាតិញោមស្គាល់ KTV ហ៎មកមិនដឹងទេបើតែសួរមើលញោមស្គាល់អត់ឬកន្លែងក្លឹបសម្លឹងមើលទៅក្លឹបនិងសម្លឹងមើលមកវត្តអារម្មណ៍ញោមខុសគ្នាយ៉ាងម៉េចប្រកាសថាញោមសម្លឹងមើលមកវត្តអារម្មណ៍ផ្សេងហើយចឹងវត្តអារម្មណ៍យ៉ាងម៉េចគិតរឿងបន់គិតរឿងចិត្តស្ងប់គិតរឿងកុសលចឹងបានន័យថាវត្តនឹងជានិមិត្តរូបនៃសេចក្តីល្អបាត់ណាមែនទេញាតិញោមញោមអើយមែនមែនអត់ចឹងបើគេនិយាយថាហាក់ទៅវត្តចឹងអ្នកដែលឮថាពាក្យថាវត្តមួយម៉ាត់គេទៅធ្វើបន់ហើយមិនទៅវត្តអូទៅវត្តសង្ស័យមានកន្លែងលេងបៀហ្មងវត្តនឹងសង្ស័យមានកន្លែងផឹកស្រាហ្មងទៅណាទៅវត្តអូបាត់មានកន្លែងចាក់ទុយលេងហ្មងវាអត់មានត្រូវនិមិត្តរូបទៅលឺអញ្ចឹងទេតែតែលឺតែពាក្យទៅវត្តឬទៅដល់វត្តដឹងថាគឺជានិមិត្តរូបនៃអំពើល្អណាញោមណាហើយវត្តជាកន្លែងដែលញ៉ាំងផ្លូវចិត្តរបស់យើងឲ្យស្ងប់ជាកន្លែងពន្លត់នៅភ្លើងដែលកំពុងតែឆេះឲ្យវាត្រជាក់ឡើងវិញហ្នឹងវត្តចឹងហ្នឹងពាក្យវត្តហ្នឹងល្អអីចឹងចំណុចទី1ហ្នឹងគឺប្រយោជន៍អញ្ចឹងជានិមិត្តរូបនៅផ្ទះគេហៅថាភ្លើងឆេះរាល់ថ្ងៃក្តៅចិត្តរាល់ថ្ងៃរឿងប្តីរឿងប្រពន្ធរឿងកូនរឿងចៅរឿងអ្នកចិត្តខាងរឿងញាតិ
រឿងមិនចេះចប់រឿងមហារឿងចឹងញោមញោមតាំងមានតែទៅវត្តឲ្យស្ងប់ចឹងទៅវត្តក៏គិតថាវាស្ងប់តែមែនទេណាពេលខ្លះមកវត្តមែនស្ងប់ទេណាមកវត្តខ្លះចំវត្តចំវត្តមិនស្ងប់ទៅជាមកដល់វត្តភ្លើងឆេះសិតតអស់កគីឆេះហើយលងុំហ៎មែនទេញោមមែនឲ្យទៅដល់វត្តស្ងប់ហើយណាពេលខ្លះមកដល់វត្តហូអស់ចាយាយជីយាយជីមកសស្ងប់ដំបូងតែនៅ4 10 20អ្នកចាប់ផ្ដើមយូរបន្តិចទៅស្គាល់ចិត្ត5ដំបូងហៅសលោកគ្រូលោកគ្រូធំហៅសអតិគុណយូរទៅចង់ហៅអីលោកកូនអានគាត់មានកូនកំមុំយូរទៅប្រកាន់លោកគ្រូសកេតលោកគ្រូសោតស្ដាំឆ្វេងហ្នឹងមិនទៅជារឿងស្ងប់ទៅជារឿងឆេះងុំនៅក្នុងហ្នឹងមានច្រើនវត្តហ្នឹងមែនទេញាតិញោមដោះជឿជឿញាតិញោមជឿជឿថាមែនទេបើមិនរឿងយាយជីរឿងអាចារ្យហ្នឹងហ្មងរឿងអាចារ្យហ្មងអាចារ្យវត្តខ្លះចង់ឡើងធ្វើសកេតហើយលោកគាត់អាចារ្យរកាធម្មតាអាចារ្យសកេតលោកចារ្យរកាលោកមានត្រាណែអាចារ្យសកេតអត់ត្រាប៉ុន្តែអាចារ្យហ្នឹងអើចារ្យរកាហ្នឹងចង់ត្រួតអស់មកវត្តលោកលោកណាដើបន់លោកណាបានបច្ច័យកសាងម៉េចម៉េចត្រូវបាយយ៉ាងម៉េចលោកត្រូវតាមគាត់នេះនៅផ្ទះភ្លើងសបើមកដល់វត្តគិតដល់អាលុតភ្លើងហ្នឹងមិនអាលុតភ្លើងកគីឆេះងុំងុំទាំងនេនងុំទាំងភឹកងុំរហូតដល់ផ្អើលវត្តរត់ទៅដល់វត្តនេះវត្តនោះអស់ដោយសារអីឆេះខ្លាំងពេកមែនទេញោមណាចឹងបានបុរាណនិយាយព្រោះនៅស្រុកញោមកំពង់ត្រាចធ្លាប់លឺឯងចង់ឆ្ងាញ់ឲ្យរនលក់ហើយបើចង់ឆាប់ធ្លាក់នរោះឲ្យទៅនៅវត្តធ្លាប់លឺឯងញោមចង់ឆ្ងាញ់រនលក់លក់ឆ្ងាញ់តែបើចង់ឲ្យឆាប់ចូលនរោះវត្តទៅវត្តព្រោះកន្លែងហ្នឹងមាត់នរោះនៅកន្លែងហ្នឹងមាត់ស្រួលនរោះចិត្តគិតមិនស្រួលនរោះកាយវិការមិនសូវស្រួលនរោះមែនទេញាតិញោមអញ្ចឹងបានមិនស្រួលទេណាវត្តហ្នឹងកន្លែងល្អណានិមិត្តរូបល្អណាប៉ុន្តែតើបើស្រួលថាមិនស្រួលប៉ុន្តែបើមិនស្រួលនរោះចេះបាទអាត្មាប្រាប់យាយយាយចុងភៅអាចារ្យអីឲ្យបានជ្រាបសឹងរាល់ថ្ងៃហ្នឹងយើងនៅម្ដៅលោកនៅឲ្យស្រួលបន់នៅតែនៅស្រួលនៅរួចង់ឆ្ងាញ់ឲ្យរនលក់ហើយបើចង់ឲ្យឆាប់ចុះនៅរួទៅនៅវត្តទៅនៅវត្តឲ្យនៅស្រួលនៅរួមែនទេញ៉ែញោមញ៉ែញោមចឹងបានចឹងអត់ចឹងហើយហ្នឹងចឹងបានដល់មកដល់វត្តណានិយាយទៅសិតតែរបស់សំទាំងអស់ហើយរបស់សំមិនមែនជួនកាកដាទេណាជួនកាកដាមួយមិនមែនសំទេ
បើក្នុងវិន័យតាល់តែភិក្ខុ4អង្គបានសង្ឃតែបើក្នុងសង្ឃទានសង្ឃទាំងអស់លោកណាក៏សង្ឃអញ្ចឹងរបស់ទាំងអស់នេះព្រំដីពីនោះព្រំដីដល់នោះហើយព្រំដីដល់នោះហើយព្រំដីក្រោយក្បែរខ្នងជាតិនេះជាសម្បត្តិរបស់សង្ឃទាំងអស់ទេញាតិញោមមកពីខ្លាចធ្លាក់នរកទៅបានញោមថាសង្ខេយោខលិតោទោសោសង្ខោខមៈតោតមៈមង្តោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាបន្តផ្លាំងផ្លាត់បើចង់ធ្វើមកនរោះណាញោមណាណាញោមណាណាញោមណាថាតើនិយាយទាំងអស់ហ្នឹងអត់មានមកបិទមាត់ចិត្តទេចិត្តបើផ្លាំងផ្លាត់អត់មានចេតនាផងអាហ្នឹងវាអត់អីចិត្តបើចេតនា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 នរោះមែនទេញ៉ែញោមចឹងអត់ខុសទេចង់ឆ្ងាញ់រលក់ចង់ឆាប់ចុះនរោះតើចិត្តវត្តក៏បានក្នុងវត្តក៏បានដែរណាញោមណាណាញោមណានេះទី1ប្រយោជន៍វត្តគឺនិមិត្តរូបនៃសេចក្តីសុខសេចក្តីស្ងប់ប្រយោជន៍ទី2វត្តគឺជាឃ្លាំងឃ្លាំងអីញោមឃ្លាំងដាក់អង្គរទេវត្តមិនមែនឃ្លាំងធម៌ទេឃ្លាំងធម៌មិនតែវត្តទេនៅផ្ទះឲ្យតែរៀនធម៌ចេះធម៌ដូចគ្នាវត្តគឺជាឃ្លាំងឃ្លាំងផ្ទុកនៅប្រពៃណីវប្បធម៌អសរសាស្ត្រនៅផ្ទះនៅកម្មវិធីណាមិនរក្សាវប្បធម៌ប្រពៃណីក៏ហីចុះតែឲ្យមកវត្តត្រូវរក្សាព្រោះវត្តជាកន្លែងរក្សាហ្នឹងកុំឲ្យដេញលេងមកវត្តលេងស្លៀកធំហ្នឹងធំក៏ផ្លូវហើយអាឯងស្លាប់ស្លៀកអាហ្នឹងដើរទៅលេងណាណៃនោះទៅលេងទឹកទៅលេងណាភ្នំតំមៅទៅលេងបតីណាណៃគ្នាឯងឯនោះស្រាប់តែស្លៀកអាហ្នឹងមកវត្តដែរមកធ្វើបាបលោកនៅក្នុងវត្តនេះចុកឈាមក៏ងាប់ណាញោមណាណាញោមណាចឹងវាអត់សមវាអត់សមមកម៉េចវាមិនដឹងកន្លែងណាវត្តកន្លែងណាមិនវត្តវត្តសំចឹងវត្តគេត្រូវពៀននីគេត្រូវស្លៀកពាក់អញ្ចឹងហើយពៀននីស្អាតគេរាប់បាតគេប្រគេនចង្ហាន់លោកព្រោះការប្រគេនចង្ហាន់លោកត្រូវលុតជង្គង់ហើយត្រូវលើកដៃទៅប្រគេនលោកអញ្ចឹងបានចាស់ចាស់ថាត្រូវពៀននីមកវត្តពៀននីដើម្បីអីថាវាមានហេតុមែនទេញ៉ែញោមថាបើមានហេតុបានពៀននេះកាលណាពៀននេះមិនមកប្រឡោះអញ្ចឹងមែនទេញោមពាក់អាវហើយញោមដាក់ប្រឡោះអញ្ចឹងហើយញោមឱនយ៉ាងណាក៏វាមិនទលាយដែរចុះបើអត់ពៀននេះលេងមកឱនប្រកេនលោកមកមកទាំងអស់ហ្នឹងហ្មងទេហូចំហ្នឹងហ្មងជិលមកទាំងអស់ហ្នឹងហ្មង
ំវិគុណលោកសំរឿងលោកបាត់ភ្នែកចឹងតែបាត់ភ្នែកខ្ញុំហុចមកមិនឃើញខ្ញុំចឹងវិគុណត្រូវបើកភ្នែកទទួលតែបើកទទួលស្រាប់មកទាំងអស់ហ្មងដល់មកទាំងអស់ញោមញោមមើលឃើញតែអីលោកវត្តនេះអត់មានសង្រួមអីសោះណាភ្នែកឲ្យល្វៀងណាដល់លោកសង្រួមលោកបាត់លោកមិនឃើញញោមលើបាយគេចឹងអាហ្នឹងមិនបន្ទោសលោកបានទេបន្ទោសញោមនឹងហ្មងមែនទេយាយទេអូបន្ទោសញោមហ្មងអត់មានមកបន្ទោសលោកទេចឹងឲ្យស្គាល់ថាអ្វីជាវត្តជាឃ្លាំងរក្សាប្រពៃណីស្លៀកពាក់ឲ្យសួរបួលមកឲ្យសំរុំមកហើយចាំក្រៅវត្តទៅរឿងញោមតាណាញោមតាអីចេះតែបន្ទោសលោកឥឡូវបោះសឹកបោះសឹកអើម៉ាក់អញ្ចឹងមកគ្នាថាផ្សះព្រោះតើមានខ្ទយឯណាអើប្រហូតាញោមមើលមកជួនកាកដានេះតិចថាមែនប្រុសប្រុសប្រុសពេញហាពេញលក្ខណៈប្រុសហ្នឹងអត់ណាចកេះតិចទេប៉ណ្ណប្រុសមែនទេញ៉ែញោមប្រុសសំបីតែសំលេងស្មាក៏ប្រុសដែរប្រុសហ្នឹងហើយកន្លងកន្លងបើយើងនិយាយចំគេហៅថាជ្រុំទឹមបែកបែកអីបែកម្រាវគោទំឡើងកហាកោតំឡើងកោនេះសិតដែរតំឡើងកោនេះម៉ានេះ18 17អីនេះសិតដែរហឹមឲ្យទ្រាំញាតិញោមទ្រាំអាត្មាប្រសាទជាបោះ23 24ឆ្នាំហើយត្រមបានប៉ណ្ណេះចាត់ទុកថាលោយហ៎ណាលោយហ៎តាំងពីវ័យបែកម្រាវដូចជ្រូកហ៎តាំងឡើងកដូចកោថ្មីថ្មីហ៎លោចិត្តសាយហើយវាហិមនឹកណាស់មិនដឹងចូលកឡងមិនដឹងលែងសូវស្ទុះដូចមុនណាអូ17 8ស្ទុះលែងយាយហ៎ទឹករាវចុះបើញោមមកឲ្យតែសភាពប្រពៃណីធម្មតាមកណាញោមណាចឹងផ្ដាំធរទេសនានេះផ្ដាំទាំងអស់ទាំងនៅផ្ទាល់ទាំងនៅអនឡាញទាំងអស់មកវត្តស្លៀកពាក់ប្រពៃណីព្រោះវត្តជាឃ្លាំងរក្សាប្រពៃណីមែនទេញាតិញោមហើយក្រៅវត្តធ្វើអីធ្វើទៅរឿងញោមចង់រំកាច់ចកេះអាលាក់អាលើកអាម៉េចទៅរឿងញោមបកាច់ពេញដីឯណាបច្ចេញឯណាបច្ចេញទៅអានោះរឿងញោមកុំមកបច្ចេញក្នុងវត្តហើយទេអញ្ចឹងញោមថាយ៉ាងម៉េចក៏ថាទៅសំខាន់អាត្មាទេមីក្រូណោះអាត្មា Facebook អាត្មាផ្ទាល់ Page អាត្មាផ្ទាល់ YouTube អាត្មាផ្ទាល់មកត្រូវការទេថ្មនិយាយអញ្ចឹងចង់ថាលោកនឹងវើនិយាយម៉េចក៏ថាទៅមែនទេញោមជួនកាកដាមិនសូវខ្វល់ចឹងវត្តជាឃ្លាំងមួយទៀតឃ្លាំងរក្សាអសរសាសសម័យនេះហើយធៀបទៅសម័យបារាំងណាបើសិនជាសម័យបារាំងអត់វត្តណា
អសរសាស្ត្រយើងបាត់ហើយសួរតាតាទៅដឹងហើយអ្នកបួសអ្នករៀនមែនទេញាតិញោមព្រោះសម័យអាណានិគមនិយមបារាំងនៅខាងក្រៅវត្តត្រូវរៀនអសរបារាំងមានតែក្នុងវត្តទេដែលញោមត្រូវបញ្ជូនកូនចៅមកវត្តដើម្បីឲ្យព្រះសង្ឃជួយបរៀនអសរហ្នឹងហើយអ្នកដែលតតាំងអ្នកដែលប្រឆាំងបារាំងរឿងអសរសាស្ត្រនេះមានតែលោកសង្ឃទេសម័យនោះចេញបាតកម្មចេញតបារហូតដល់លោកអាចារ្យហែមជឿបារាំងខឹងចាប់ដាក់អោបកំពង់ស៊ីម៉ាំងកប៉ាល់ទៅសង្កត់នៅកោះសាឡាយណោះដោយសារអីដោយសាររឿងអសរសាស្ត្រហ្នឹងហ្នឹងបើអត់ទេណាអសរសាស្ត្រវាបាត់ទៅហើយមែនទេញោមញោមយើងដឹងទេប៉ុន្តែអាត្មាចង់និយាយឲ្យដឹងអ្នកដែលមិនដឹងអ្នកដែលដឹងគេដឹងហើយអ្នកដែលមិនដឹងថាលោកសង្ឃសម័យសង្គមរាជនិយមសម័យសំតោសម័យអាណានិគមនិយមបារាំងគឺអញ្ចឹងហើយបរិញ្ញណោមបរិញ្ញមិនដឹងស្អីខ្លះទេប៉ុន្តែត្រូវតែមករៀនរហូតដល់តវ៉ារហូតអសរសាស្ត្រខ្មែរមិនអាចឲ្យបាត់បង់ឡើយនៅអសរញាតិញោមនៅវៀតណាមអត់មានអសរទេណាបាត់សម័យនោះមកមែនទេញាតិញោមអត់មានទេអត់មានអសរទេឃើញយកអសរបារាំងយកមកដាក់មួកឯងដាក់មួកទាញចុះទាញឡើងតែខ្មែររក្សាបាននៅអសរសាស្ត្រមានអសរសរសេរមានភាសាស្អាតមកដល់រាល់ថ្ងៃវត្តញាតិញោមវត្តជាឃ្លាំងរក្សាអសរសាស្ត្រហ្នឹងសុំបញ្ជាក់ប្រាប់ឲ្យហើយតែមិនមែនជាកន្លែងត្រឹមតែយកមកផ្ញើគោជើង4ឆ្កែជើង3ជ្រូកជើង2ឯងមែនទេតើរក្សាអសរសាស្ត្រហើយពីដើមជំនាន់ញោមប្រុសនៅមុខក្រានបើសិនយើងអ្នកបុះហើយសឹកទៅវិញសរសេរអសរគេកាន់តែសរសេរឃើញអសរលើសភើគេថាអសរលោកមកធ្លាប់បុះមកមែនទេញ៉ែញោមអសរធ្លាប់បុះមែនធ្លាប់បុះអញ្ចឹងបានចេញមកអសរធ្លាប់បុះមើលអសរដឹងធ្លាប់បុះហ្មងដឹងអត់មែនញ៉ែញោមយល់មកមកអំពីអ្នកបុះណាអសរស្អាតសរសេរស្អាតអញ្ចឹងគេឲ្យតម្លៃណាអញ្ចឹងឃ្លាំងឃ្លាំងមួយទៀតរក្សានៅវប្បធម៌ទំនៀមទម្លាប់កែនេះញោមឥឡូវចង់បោះបាយបិណ្ឌអីបើទៅបោះផ្ទះគេថាឯងឈួតឡើយអាព្រលឹមឡើងຫາកូនຫາចៅមកបោះបាយបិណ្ឌជុំវិញផ្ទះឲ្យមិនទៅយាយនេះឈួតទេអីយ៉ាងម៉េចមកសោតបារាភវន្តានដល់មកផ្ទះគាត់អោយាយនេះឈួតហើយចឹងអាទាំងអស់ហ្នឹងគេមកធ្វើនៅវត្តចឹងរក្សាទំលៀមទម្លាប់អូខេមែនទេញ៉ែញោមទំលៀមទម្លាប់ឃ្លាំងហ្នឹងឃ្លាំងច្រើនហ្នឹងមានឃ្លាំងច្រើនទៀតថ្ងៃណានេះមកទៀតមកស្មាទេអស់ឥឡូវទេមកអស់ទេទេមកអស់ទេចាំថ្ងៃណានេះមកទៀតមកយល់អស់ស្អីមកទៀតមកស្អីទេទៀតឃ្លាំងហ្នឹងច្រើនហ្នឹងនិយាយអស់ទេឃ្លាំងនេះតើក្រានថាប្រយោជន៍ទី2វត្តគឺជាឃ្លាំងលឺហើយញោមហ្នឹងហើយទី3វត្តគឺជាមន្ទីរពេទ្យវត្តណាជាមន្ទីរពេទ្យមន្ទីរពេទ្យអីមន្ទីរពេទ្យលោកមកធ្វើស្ដោះធ្វើផ្លុំហ្នឹងហ่ะសំទោសពុទ្ធមិនបានសរសើរទេស្ដោះផ្លុំមើលជំងឺ
លោកចៅអធិការនឹងប្រកែណាស់ស្ដោះផ្លុំអ្នកជំងឺមកដេកពេញវត្តអត់ទេពុទ្ធថានឹងមហាចៅតាមែនពុទ្ធសាសនាមែនទេពុទ្ធសាវកមិនអាចទៅធ្វើគ្រូធ្វើមកអីមកស្ដោះមកផ្លុំអីចេះទេអត់ទេបាបធម៌ព្រះមានេសនៈ21និយាយច្បាស់ហ่ะអ្នកណាអាចារ្យវិន័យអ្នកណាចេះវិន័យទៅបើកអានឹងមើលទៅដឹងណាតែពុទ្ធថាម៉េចអ្នកដែលទៅធ្វើគ្រូធ្វើមកអញ្ចឹងវត្តមិនមែនមន្ទីរពេទ្យព្យាបាលជំងឺអញ្ចឹងទេតែវត្តជាមន្ទីរពេទ្យព្យាបាលផ្លូវចិត្តចប់ពោះឈឺចង្កេះឈឺចង្កុំទៅពេទ្យទៅចាក់ថ្នាំលេបថ្នាំទៅប៉ិនបើឈឺចិត្តខូចចិត្តបបាក់ចិត្តសេចក្តីទុកកំបល់មកវត្តមកតែមិនមកវត្តទៅមកដល់ឲ្យធុប3ដងហើយថ្វាយអង្គមទៅផ្ទះវិញអត់ដឹងរឿងទេណាគេឲ្យមកវត្តជាកន្លែងព្យាបាលចិត្តហ្នឹងមានកម្ពីដីកាមានលោកណាដែលជាអ្នកចេះជួយបញ្យលប្រាប់ណាស់អប់រំបណ្ដោះដូចញោមថ្ងៃហ្នឹងឈឺហ่ะឈឺអីកើតຕົកហ่ะចិនដឹកគុណជួយទេមួយម៉ាត់ពីរម៉ាត់ឥឡូវហ្នឹងពុំទេហ่ะពុំប្រាប់ឆ្នាំមែនទេញោមណោះពពុទ្ធជាប៉ែតពធជាឆ្នាំប្រសងថ្ងៃហ្នឹងបោសាស្ត្រជាអ្នកឈឺដែររាល់ថ្ងៃហ្នឹងចឹងពពុទ្ធជាគ្រូប៉ែតលោករៀនបណ្ឌិតដុកទ័រវិជ្ជាបណ្ឌិតរាល់ថ្ងៃរៀន8ឆ្នាំតែពពុទ្ធរៀន84,000អស់4អសងខៃមកផ្សេងកាត់វិជា8របស់ពពុទ្ធសំបានឆ្នាំគឺពធធម្មអសត់ថោពធជាឆ្នាំអសត់ដាក់ឲ្យនៅណាប្រសងញោមនឹងពងឈឺឥឡូវត្រូវការលេខឆ្នាំនឹងមែនទេញោមណោះអញ្ចឹងវត្តជាមន្ទីរពេទ្យជាបាផ្លូវចិត្តកង្វល់កង្វាយរត់មកអញ្ចឹងបានទៀមទាឲ្យវត្តអារាមត្រូវមានប្រសងអ្នកចេះធោះអាឲ្យច្បាស់ឲ្យយល់គេត្រូវការមកសួរយើងយើងប្រាប់ពយលអ្នកខ្លះមកយំមិតមែតអ្នកខ្លះដូចរាល់ថ្ងៃស្មាពេលខ្លះលើកទូរស័ព្ទមកយំហ្មងតើយំមកស្មាគេខូចចិត្តឬស្រឡាញ់អាស្មាខ្លាំងណាស់ឬសួរចោះសួរឡើងខូចចិត្តតែរឿងឯណាប្តីឯណាមានស្រីមានអីឯណាគួរធ្វើម៉េចចង់ទៅងាប់តែអាណិតកូនវាបាទស្មាប្រាប់ទៅកុំអាងាប់ភ័យមែនអាស្មាមានពេលណាទៅទេបើរវល់ម្លេះអាងាប់ស្ដាប់គ្នាសិនពេលខ្លះប្រាប់គាត់ទៅគាត់ឈប់ងាប់ណាញោមគាត់ឈប់ងាប់ក៏មិនងាប់បាត់យើងទៅទេបន7ថ្ងៃបន8ថ្ងៃនោះបាត់ហើយទៅពេលខ្លះយើងប្រាប់កុំងាប់ស្ដាប់ស្មាសិនស្ដាប់ប្រហែល15នាទីសើចវិញបណ្ដោយយ៉ាលុយដែរលុយទាំងនឹងដែរតាញោមអត់ងាប់អញ្ចឹងបានថាហ្នឹងជាមន្ទីរពេទ្យតែត្រូវការមន្ទីរពេទ្យនៅក្នុងហ្នឹងតើតែវិជ្ជាបណ្ឌិតក្នុងនឹងប្រកែដែរមែនទេញាតិញោមណោះពេទ្យប្រកែដែរគិលិមនុបថៈឆ្លាតដែរណាចេះថែតមជំងឺចេះយកចិត្តអ្នកជំងឺសំណុកអ្នកជំងឺគេមកទៀតណូចេះអូសពគ្រប់ទាំងអស់មែនទេញាតិញោមអញ្ចឹងនេះកន្លែងព្យាបាលជាមន្ទីរពេទ្យព្យាបាលផ្លូវចិត្តនេះសិតតែផ្លូវចិត្តមានបញ្ហានៅផ្ទះបញ្ហាគ្រួសារនៅផ្ទះអត់បានចូលសាលាសិតតែត្រូវការមកវត្តដើម្បីព្យាបាលមែនទេព្រះអង្គអញ្ចឹងហើយព្រះអង្គហ្នឹងហើយសិតមានបញ្ហាហើយឲ្យញោមមិនដឹងថាមានបញ្ហាអីទេប៉ុន្តែមកដល់វត្ត
ពេលខ្លះវាស្រឡះណាញាតិញោមណាអញ្ចឹងប្រយោជន៍ទី3នៅ5ទៀតប្រហែលជា2ម៉ោងទៀតអីបានចប់5ទៀតទី4វត្តគឺជាមជ្ឈមណ្ឌលមជ្ឈមណ្ឌលមជ្ឈមណ្ឌលបណ្ដោះបណ្ដាលឥឡូវវត្តផ្សេងស្មានដឹងហើយបើវត្តប្រាសាទនាងខ្មៅជាមជ្ឈមណ្ឌលបណ្ដោះបណ្ដាលចឹងគ្រប់វត្តទាំងអស់ត្រូវប្រកាសថាវត្តគឺជាមជ្ឈមណ្ឌលបណ្ដោះបណ្ដាលបណ្ដោះសីលធម៌បណ្ដោះគុណធម៌បណ្ដោះសុជីវធម៌បណ្ដោះចំណេះដឹងហើយនឹងបណ្ដោះនៅគេហៅថាចិត្តហ្នឹងណាចិត្តល្អនៅប្រាសាទនេះមកបណ្ដោះបើអត់បណ្ដោះអត់មានប៉ុណ្ណឹងទេណាញោមណាចឹងគ្រប់វត្តត្រូវជាកន្លែងបណ្ដោះមើលឲ្យឃើញប្រយោជន៍របស់វត្តតែជាកន្លែងបណ្ដោះមិនមែនបណ្ដោះខឹងគ្នាទេមិនបណ្ដោះគុំគ្នាទេមិនបណ្ដោះអាចារ្យហើយអាចារ្យឈ្លោះគ្នាទេវត្តខ្លះបណ្ដោះអាចារ្យឈ្លោះគ្នាអូដូរម៉ូតូទៀតណាអូសង្ស័យលើវត្តហ្មងហ៎បណ្ដោះចឹងហើយដូរម៉ូតូថ្មីទៀតគាត់លក់គោអស់ពីរគាត់លក់ស្រែគាត់ផងគាត់ទិញម៉ូតូថ្មីយើងណាបណ្ដោះកាន់លុយវត្តលើដូរម៉ូតូទៀតសង្ស័យហ្មងអឺកថាណៃដូរម៉ូតូសង្ស័យលុយកថាហ្មងមែនទេមែនបណ្ដោះចឹងទេមែនទេញោមញាតិញោមញាតិញោមញាតិញោមអើយមែនបណ្ដោះចឹងទេគឺបណ្ដោះការអប់រំមានសាលាពុទ្ធិកមានកន្លែងរៀនសូត្រជាថ្នាលបណ្ដោះមជ្ឈមណ្ឌលបណ្ដោះបណ្ដាលណាញោមណាណាញោមណាណាហើយចឹងខ្លីៗចំណុចទី5ប្រយោជន៍របស់វត្តគឺជាសារៈមន្ទីរសារៈមន្ទីរវត្តនឹងជាសារៈមន្ទីរតម្កល់ឯកសារគម្ពីរដីកាស្ដាយសប្ដងនេះវត្តជាសារៈមន្ទីរហ្នឹងក៏ត្រូវបាត់បង់របស់បុរាណអស់ហើយស្លឹករឹតមានតាមវត្តអារាមក៏ត្រូវចៅអធិការខ្លាំងមិនសូវយល់ឡើងមកយកអាស្លឹករឹតចោលអស់លីងហើយសមអាចារ្យហ្នឹងក៏សកលក្រោយទៀតជគីក៏សកលក្រោយទៀតគេត្រូវគ្នាអើយដុតតែអាណាអានសត្រាទៀតទេគេអានសភៅដុតខ្ទេចរោអាសកសរៈមន្ទីរតម្កល់ទុកកូននេនកូននេនក្រោយបោះមើលឃើញថាហ្នឹងស្អីគេមែនទេញោមណាចឹងរក្សារបស់បុរាណដែលមានយកមកទុកសរៈមន្ទីរឃើញទេញោមចឹងវត្តជាសរៈមន្ទីរគឺជាសរៈមន្ទីរក្បោក្បាច់ក៏នៅលើវត្តឥឡូវជាងចម្លាក់ចង់ឆ្លាក់ចង់អីគេមករៀនពីវត្តព្រោះអានឹងជាសារៈមន្ទីរតម្កល់នៅក្បាច់ចម្លាក់ហើយនៅផ្ទះញោមសាកដាក់ដាក់រងស្បូវដាក់ព្រុយនេះអីមើលបងគេថាផ្ទះហ្នឹងស្គួតឡើងហ្នឹងមែននេះយល់ទេអូហើយចង់ធ្វើផ្ទះថ្មមួយប៉ុន្តែដាក់ក្បាលនាគសកាព្រុយនាគដាក់រងស្បូវហើយដាក់អាជីវានោះឡើងមកនៅផ្ទះញោមហ្នឹងគេថាអត់ញោមម៉េចហើយមិនពេលគេភាសាប្តីពុនគេត្រូវគ្នាមិនស្រួលចង់ឲ្យឈ្មោះទាំង2ទាំង3ហ្នឹងផ្ទះហ្នឹងធ្វើផ្ទះដូចវត្តហ្នឹងឃើញទេអញ្ចឹងគេអត់មានក្បាច់ទេផ្ទះឥឡូវ
មានណាស់មិនមែនអត់ទេមានបើក៏ប្របាក់រហោណាមែនទេញ៉ែនអូចឹងគេចង់ដឹងក្បាច់គេមកសិក្សាពីសារៈមន្ទីរវត្តនេះឃើញទៅសបិទក្បាច់ឃើញទេញ៉ែនអូញ៉ែនអូណោះសំបីតែសួនការអាត្មាជុំវិញពហិហ្នឹងក៏មានក្បាច់បិទដែរណាមិនមែនអន់ទេអួតមួយចោះតើសំបីតែបាយនេះដាក់ផ្លាកឈ្មោះញាតិញោមក៏សើក្បាច់ដែរណាអើនោះអាផ្លាក់ក្បែរពហិដាក់ឈ្មោះសពរោះអ្នកចូលកសាងសពក៏សឹកក្បាច់ហើយស្គរសាស្គរវៃភូមិផាំងភូមិផាំងក៏ក្បាច់ដែរណាមើលកញ្ចក់អាហ្នឹងត្រឹមកញ្ចក់ផងបើត្រែងដៃខ្លាំងជាងហ្នឹងទៀតហ្នឹងត្រឹមកញ្ចក់មើលមើលកញ្ចក់សឹកក្បាច់ណាអញ្ចឹងគេមកសិក្សាពីសារៈមន្ទីរដែលតម្កល់អាហ្នឹងហើយមិនមែនតម្កល់តែក្បាច់ក្បួយអញ្ចឹងទេត្រូវរក្សាទាំងអស់ចឹងបានវត្តសំជាសារៈមន្ទីរមែនទេញាតិញោមញាតិញោមពេលខ្លះមានអត្តឡោកអាឆ្នាំបុរាណអីសល់ពីដើមពីដើមមកតាមផ្ទះគេបោះចោលអស់មានវត្តជាតុកទៅតុកទៅហើយបើអ្នកសកលក្រោយគេឡើងមកទៀតមើលដូចទឹះពេកយវៃលក់អីចាយអស់ទៅមិនសូវចាប់អារម្មណ៍មិនសូវឲ្យតម្លៃចឹងថាយូរទៅក៏អស់ដោយសារអីមកពីយើងពួកខ្វះការរៀនសូត្រយើងខ្វះការអប់រំយើងខ្វះការស្រឡាញ់ថែរក្សារបស់ដូនតារបស់ជាតិរបស់យើងហើយយើងទៅបន្ទោសអ្នកណាបើយើងខ្លួនឯងមិនរក្សាឲ្យរបស់ខ្លួនឯងផងឲ្យទៅបន្ទោសអ្នកណាមែនទេញោមណោះណាញោមណោះហ្នឹង51នាទីអត់ធៀមមកដល់ម៉ោងប៉ុន្មានចប់ទេទៅបាន5នៅសល់3ទៀតដល់ចឹងទី5គឺសារៈមន្ទីរមែនទេញោមយល់ទេយល់ទេណាមើលសារៈមន្ទីរខ្ញុំមើលមើលបើនៅផ្ទះគូកំនូប្រាស់ចេះគេថាផ្ទះឯងហ្នឹងមិនទៀតព្រីនៅទៀតមិនទួលអញ្ចឹងគូចឹងជាសារៈមន្ទីរគ្រប់កន្លែងទាំងអស់ណាញោមណាទី6វត្តគឺជាទីសំណាក់អាស្រ័យនេះសិតតែសំណាក់អាស្រ័យជាទីសំណាក់អាស្រ័យរបស់អ្នកក្រលំបាកគ្មានទីពឹងចឹងបុគ្គលទាំងអស់នេះពិបាកហើយអាត្មានឹងពិបាកហើយបានវត្តនឹងឯងជាទីសំណាក់អាស្រ័យអាត្មាបើអត់មានវត្តណា3 10ឆ្នាំចូលមកក្រោយអាមុន3 10ឆ្នាំហ្នឹងហែកតអស់ទេញោមគ្មានបានស្គាល់សាលារៀនណារៀនថ្នាក់ទី3ដប់3ឆ្នាំហើយណាចូលទៅថ្នាក់ទី1បានឡើងថ្នាក់ឡាក់ទី2ឡើងថ្នាក់ដល់ថ្នាក់ទី3ត្រូវតិចមកឲ្យមើលបងប្អូនឲ្យមើលបងប្អូននេះសំម៉ាយចូលរៀនវិញចូលវិញទី3ទៀតទី3រៀនបានតែ4 10ថាវាដល់3ខែ4ខែចុះមើលបងប្អូនទៀតជួយលក់តគួនជួយលក់តឡាយហ្នឹងទៀតឈប់សិនចូលរៀនវិញ3ទៀតដល់ទៅពេលគេថ្នាក់ទី3នឹងគេ2ឆ្នាំមុនគេឡើងអស់យើងទៅតម្រូវក្រោយទៀតតូចតូចឈប់វៀនមកខ្មាស់គេលែងបានរៀនហែកអស់ហ្មងហែកអស់ឲ្យគេហែកទឹកអាជំនាន់នោះហែកទឹកម៉ាំម្រេច300 2ម្រេច500មកពីង5 10ម្រេចឃើញលុយហ៎រែកទឹកដីខ្ញុំមិនមែនអាអិចកាយទេណាយើងកាត់ដីហែកគិតម៉ែត្រការ៉េណាខ្ញុំកាលហ្នឹងបានតែ3000ទេណា1ម៉ែត្រណាខ្ញុំណាហេដីនឹងទៀតអត់មានបានទេចឹង13ឆ្នាំកុំតបានវត្តម្លោះអាត្មាគ្មានជាទីសំណាក់អាស្រ័យឡើយណាញាតិញោមណា
នេះបានទេព្រោះរស់ដោយសារវត្តចឹងពី3ដល់10ឆ្នាំទៅក្រោយគឺអាត្មារស់ដោយសារម៉ែអាត្មាអ្នកអញ្ចឹងពី13ឆ្នាំរហូតមកដល់រាល់ថ្ងៃនេះរស់ដោយសារពុទ្ធបរិស័ទនិងវត្តអារាមជាអ្នកជួយចិញ្ចឹមអាត្មាអញ្ចឹងសាច់ឈាមទាំងអស់របស់អាត្មាពី13ឆ្នាំមកដល់ពេលនេះគឺដោយសារពុទ្ធបរិស័ទអញ្ចឹងហើយបានសំញាតញោមគ្រប់ផ្ទះម្បានទេមានតែសំតាមបែបសាសនាត្រឡប់ទៅវិញអញ្ចឹងឯងទេបានទេប្រាប់ញោមបានប្រាប់ញោមណាព្រោះថាព្រោះទៅញោមណាមិនព្រោះជេរមិនក៏ជេរតែចេះខ្វល់អីផងថ្ងៃខ្លះគេឆាតមកក្នុងភេកគេជេរយើងលេងគាត់បើតហែងទៅអាតងៅអឺអាហ្នឹងសាធុកដាក់រូបឲ្យញឹមមួយស្ញាញ់គេដាក់ចឹងមានតែបបាក់ឯងគេជេរយើងសើចគេយើងមិនប្រ្លែងមែនឯងយើងញោមណោះអញ្ចឹងមកដល់ពេលខ្លះគឺជាទីសំណាក់អាស្រ័យនេះព្រះអង្គគ្រប់អង្គ10ឆ្នាំហើយដែលអាត្មាមកទីនេះចឹងបានន័យថាសំណាក់អាស្រ័យច្រើនអង្គហើយបាយប្រឆាន់ស្រួលឆាន់ស្រួលទេរាល់ថ្ងៃស្បងជាពោប្រើប្រាស់ស្រួលទេស្រួលហើយកន្លែងសឹងអីលក់ស្រួលទេលក់ដល់បាយអាកាំងមកភ្ញាក់ទេលក់ស្រួលស្រួលចឹងជាទីសំណាក់អាស្រ័យរបស់អ្នកដែលទីតល់គ្នាអត់ម៉ែអត់ឪគ្នាមានម៉ែឪតែគ្នាក្រគ្នាអត់មានឱកាសបានរៀនសូត្រគ្នាបានរៀនចឹងជាទីសំណាក់អាស្រ័យមែនទេញាតិញោមទី8វត្តជាកន្លែងអប់រំមែនកន្លែងមិនសាបគ្រឿងញៀនទេប៉ិនជាកន្លែងអប់រំអប់រំចឹងបងត្រូវចាំណាវត្តហ្នឹងជាកន្លែងអប់រំណាអត់មានត្រូវកាយញាយញាយទេអត់មានមាត់ញាយញាយទេសំបីតែយើងនៅផ្ទះហៅអាហៅអញហែងឥឡូវមកសិស្សខ្ញុំកណាសិស្សលោកម្ចាស់សិស្សនិមន្តសិស្សពោសិស្សញោមណាចឹងជាកន្លែងអប់រំហើយញាតិញោមអញ្ជើញមកវត្តក៏ជាកន្លែងអប់រំណែណាញាតិញោមមានឃើញកន្លែងលេងវាដែរអត់ផងមានឃើញកន្លែងផឹកដែរអត់ទេចឹងវត្តជាកន្លែងអប់រំណាញាតិញោមណាអប់រំដែរអប់រំណាញោមណាហ្នឹងហើយទីចុងបញ្ចប់វត្តជាកន្លែងធ្វើបុណ្យហ្នឹងហើយបងមកនឹងធ្វើបុណ្យដែរធ្វើបុណ្យណាបុណ្យស្អែកមកទៀតមកបុណ្យនេះណាស្អែកមកទៀតបុណ្យទៀតកាន់ស្អែកមកទៀតបុណ្យទៀតមែនទេញាតិញោមណាថ្ងៃអាទិត្យញាតិញោមមកឃើញឡានមកច្រើនគ្រប់គ្នាក៏សួរបុណ្យអីលោកគុណមានវត្តមានធ្វើបុណ្យទេថាបុណ្យរាល់ថ្ងៃអាទិត្យណាបុណ្យឲ្យតែមកដល់វត្តបុណ្យបុណ្យលោកអញ្ចឹងឥឡូវបុណ្យបុណ្យណាញាតិញោមបុណ្យប្រគេនហានលោកបុណ្យណាបាយកុំប្រាប់បងណាស្ដាប់ធម៌ទេសនាបងណាហើយដល់ញោមរីរាយសប្បាយចិត្តជ្រះថ្លាក្នុងចិត្តដែលបានជេរបដាវត្តបងណាបនបនបោកនឹងបនកំបីបាត់បាបនោះគួបិទ្ធកំបីបើករឿងបានរឿងបងកុំកំប្រាក់រៀមច្បងគួបើកបាត់បោជាណាបនបោកបនអត់បាត់ចឹងបនបោកបនស្អែកបនទៀតមកបនមកអត់បាត់ស្អែកទៅវត្តផ្សេងបនទៀតអត់បាត់អត់មានបាតនាចឹងប្រយោជន៍របស់វត្តមាន10នេះដែលដែលសេចក្តីសង្ខេបថា8នេះគឺប្រយោជន៍ទាំង8យ៉ាងដែលជាប្រយោជន៍ដែលកើតចេញអំពីវត្តចឹងវត្តមានប្រយោជន៍ច្រើនណាស់ដែលអាត្មារៀបរាប់ដោយខ្លីប៉ុណ្ណេះដើម្បីឲ្យដឹងថាតើទីអារាមវត្តខំកសាងនឹងដើម្បីអីហើយសុំបញ្ជាក់ណាកសាងពហិយធំសាលាឆាន់ធំកុដិធំបើអត់មានគ្នានៅអត់មានលោកនៅច្រើនទេកុំធ្វើធំពេកវាអណិតព្រៀមហ្នឹងវាលែងទៅនៅដើមឈើអស់វាមិននៅតែកន្លែងយើងធ្វើធំធំមកនោះនៅនេះមែនទេញោមប្រឹងធ្វើអីធំម្លេះបើលោកតា3អង្គហ្នឹងក៏ប្រឹងម្លេះនិយាយចឹងវត្តខ្លះអាចអន់ចិត្តប៉ុន្តែអន់ក៏អន់ចេះអាត្មាចង់ប្រាប់ញាតញោម
ថាបើគ្នាមានតែ3អង្គតែ4អង្គទេគាត់មួយនៅបានណាចុះប្រឹងធ្វើគប់ឲ្យធំធំណាស់ហើយពហិយធំធំណាស់ពហិយនោះពហិយខ្លះលែងចង់3ជាន់ដែរអស់លុយប្រហែលតែអស់មួយលានដុល្លារដុល្លារហីចំប្រឹងប្រឹងឡេះភ្នំរក្សាថ្មរក្សាភ្នំញាតិអូនញាតិអូនមិនមែនថ្មអត់រក្សាភ្នំទេភ្នំនៅបានអាស្រ័យមានថ្មតែបើដកថ្មចេញភ្លៀងមក4 10 20ឆ្នាំវាហូរអាដីហ្នឹងយូរដល់ភ្នំហ្នឹងរៀបហើយលោកដូចថ្មភ្នំដូចវត្តលោកដូចដុំថ្មភ្នំដូចវត្តបើសិនជាវត្តមានលោកភ្នំនឹងនៅវត្តនឹងនៅរុងរឿងនេះដូចវត្តប្រសាទនាងខ្មៅចឹងបើថានៅ300ជាងរាល់ឆ្នាំចេះគាត់កើតរាល់កោឆ្នាំព្រោះកន្លែងត្រូវនៅរហូតតែបើលោកគឺដុំថ្មនេះអត់មានយកលោក300ជាងអង្គចេញវិវត្តអស់លោកនៅតែ2អង្គប្រសាទនាងខ្មៅក៏ប្របាក់ញាតយកមកធ្វើចង្ហាន់ដែរមែននេះញាតយកមកដល់នៅម៉ានវិគុណនៅ3អង្គយកហាចុះក៏មិនគេថា3 400នោះលោករត់ទៅបាត់អស់ហើយលោកទៅរៀនកន្លែងនេះឈប់មានកន្លែងសាលាបរិញ្ញាណអញ្ចឹងយកទៅតំណែងលើតតគ្នាលោកណា3អង្គឯងលែងមកនោះលែងមកនោះលែងមកអញ្ចឹងភ្នំនឹងយូទូបវារៀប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 ថែតារសាររបស់ចាស់នឹងអត់ទាំងគង់ផងពួក3អង្គបានណារបស់គាត់មែនទេញ៉ែនោះចុះឥឡូវមើលគាត់3ជាន់ហើយឡើងរបស់ហ្មងហេឡូ3អង្គ3អង្គបើកន្លោះកន្លោះមិនអីចំលោកតាសិគ្រីអាយុ89ហើយដល់គ្រូសូនឆ្វេង87ហើយដល់គ្រូសូនស្ដាំលេង79ហើយដល់អាចារ្យវត្ត97អូគ្រប់ទឹកហើយយើងណាណាថែណាឡើងចុះឡើងចុះដាច់ខ្យល់និយាយងាប់មួយយូរដល់2អង្គហ្នឹងវត្តមានថ្មដើម្បីថែរក្សាភ្នំចឹងថ្មនេះគឺលោកសង្ឃឯភ្នំគឺវត្តចឹងភ្នំនៅបានអាស្រ័យគឺរឿងបច្ច័យអតិការវត្តឈ្មោះធម្មិកៈរឿងនេះបច្ច័យអតិការវត្តនឹងស្ដាប់ល្អអរសិគីវត្តគឺមេដឹកនាំស្ដាប់ល្អចារណាតែអាត្មាមិនសិគីទេណាវត្តនេះចារអតិការព្រះអង្គផលវិធីណាអាត្មាលោកធម្មតាធម្មតាទេមិនមែនលោកឈួតទេបើលោកធម្មតាធម្មតាមិនតែជ្រែកមិនសូវនៅអាត្មាចេះចាំវត្តឲ្យទៅរឿងចៅអធិការវត្តឈ្មោះធម្មិកៈឈ្មោះលោកឈ្មោះយ៉ាងធម្មិកៈឈ្មោះបុរសណាធម្មិកៈណែធម្មិកៈហ្នឹងគឺតែអ្នកត្រត្រង់ធរអ្នកដល់ព្រមដោយធរឬអ្នកដែលបរិបត្តិធម៌សម្បើមធម្មិកៈណែឬហៅធម្មិកប្របាទធម្មិកធម្មិកៈឬធម្មិកនឹងដូចគ្នាដល់នៅក្នុងរវងកញ្ចក់លោកដាក់ថាទោសនៃការជេរបតិចបៀតបៀនអកន្តកៈនេះនិយាយពីទោសក្នុងសម័យពុទ្ធកាលកាលនោះព្រះសម្មាសម្ពុទ្ធ
គង់នៅនឹងភ្នំកិច្ចកោតជាប់នឹងទឹកដីនៃក្រុងរាជគ្រឹះដែនមគធៈភ្នំកិច្ចកោតនឹងកាលនោះមានបច្ចកអធិការវត្តមួយឈ្មោះធម្មិកៈអ្នកគ្រប់គ្រងកូនចៅសាមណេរភិក្ខុក្នុងវត្តប៉ុន្តែពុំដឹងថាទៅចិត្តអីទេចូលចិត្តជេរបន្តិចចារតិកាវត្តហ្នឹងធម្មិកៈណាជេរបន្តិចកុំថាលោកអត់ចេះជេរចេះជេរដែរជេរបន្តិចណាញោមណាញោមណាជេរបន្តិចប្រមាថកាតទៀនបើចាហាន់អីមិនខ្វះទេឆាន់ពេញពេញតុកទេស្អីស្អីប្រើប្រាស់មានតែប៉ុន្តែគេធ្វើមិនត្រូវចិត្តចិត្តតែជេរចិត្តតែបន្តិចចិត្តតែបៀតបៀនធ្វើឲ្យគេក្តៅក្រហាយដល់ពេលសាមណេរនឹងវិខលោកត្រមបានលោកនិមន្តចេញទៅចេញពីវត្តហ្នឹងទៅចេញម្ដងម្អងម្ដងម្អងយូរទៅអស់មិនសល់ម្នាក់ឯងដល់សល់ម្នាក់ឯងពុទ្ធបរិស័ទអាសកបាសិកាលោកឆ្ងល់ថាបើខ្វះអីដូចមិនខ្វះទេរឿងអីបានជាលោកនៅមិនបានវត្តយើងហ្នឹងសើបចុះសើបឡើងដឹងថាលោកគ្រូចារិកាហ្នឹងខូចដល់ខូចគេទៅចោលអស់នៅសំម្នាក់ឯងបាសកបាសិកាក៏នាំគ្នាជំនុំគ្នាត្រាំត្រូវទៅក៏សុំនិមន្តចារិកាហ្នឹងឲ្យចេញពីវត្តហ្នឹងលើកឲ្យគុំនៅហ្នឹងដល់លោកចេញទៅគេយកសាមណេរយកវិខុមកលំពេញវត្តវិញតែនៅវត្តមួយទៀតតែនៅវត្តមួយទៀតក៏ឲ្យធ្វើសិក្ខាទៀតធ្វើសិក្ខាវត្តតែអញ្ចឹងទៀតនៅមិនសុខមួយគេទៀតជេរគេបន្តិចគេចុះឡើងឆ្លងគេរត់ចោលវត្តអស់បារស័តដេញអញ្ចឹងទៀតកាន់តែដេញចោលវត្ត7វត្តណាខ្ញុំតែបនលោកខ្ពស់ហើយបានធ្វើសេក្រេតទាំងអស់ឈ្មោះធម្មិកៈហ្នឹងណាបាទអាត្មាមិនសូវមានបនគេបានធ្វើសេក្រេតអីគេទេមកជាតិនេះគាត់កំសត់ដល់ហើយចៅអធិការគេមិនដែលបានលើឈ្មោះថាបរិជ្ជគុណជួនកកដាជាប្រជាអធិការវត្តអត់មួយកំសត់មិនសត់ហើយចង់ធ្វើអត់អត់ចង់ធ្វើបាទបើដូចកំសត់ណាអត់មានបុណ្យដូចលោកមែនអើសក្រេងវត្តលហោ7វត្តវត្តណាគេដេញចោល7វត្តអញ្ចឹងបានថានេះខ្ញុំកណាអាត្មាក្រណបជាចំណុចប៉ុណ្ណេះចង់និយាយបើកវងកញ្ចក់ថាធ្វើជាចៅអធិការធ្វើជាមេវត្តបើយើងប្រើចិត្តតែក្តៅពេកទេគ្មានណាគេនៅជាមួយទេមិនចឹងហ្នឹងញោមតាមេគ្រួសារធ្វើក្រុមហ៊ុនធ្វើស្អីថាកែគេហ្នឹងតាអាមកអាម៉ាំងខ្លាំងពេកក៏គេមិនសូវហ៊ានជាមួយនៅជាមួយបានគេនៅគេទ្រាំដោយសារយកប្រាក់ខែហើយនេះមានប្រាក់ខែណាឲ្យអាមកអាម៉ាំងប្រុចមែនមុខដូចឪលោកហ្នឹងចឹងបើអាមកអាម៉ាំងបើមិនសូវជាយល់ការងារ
ការគ្រប់គ្រងការអប់រំចិត្តធ្ងន់ទេគេរត់ចោលវត្តដោយសក្រេឈ្មោះធម្មិកៈហ្នឹងចឹងទៅអស់7វត្តទៅវត្តមួយគេដេញវត្តមួយដេញព្រោះតែនៅដឹងក្តៅកាហាយរំមដល់អីហ្នឹងក្តៅកាហាយចឹងបានវត្តខ្លះនៅស្រុកខ្មែរយើងមានវត្តខ្លះស្ទើរតែអត់មានលោកសង្ឃគង់នៅយាយញោមនេះនិយាយខ្លះទេណាស្ទើរហ្នឹងគឺអត់ចង់មានលោកនៅទេពេលខ្លះមកវត្តមានតែ2អង្គ2អង្គហ្នឹងតែដូចម្ដាតតែថ្មិញមិននៅចុះតែថែម3អង្គថែម4អង្គនៅម្បានទេតលតែមុនទៅវត្តផ្សេងទៀតអានេះមានអញ្ចឹងហើយអាជួបហោហែបែបអញ្ចឹងជួបហោហែមកវិញសក្រេចនឹងមកពីមេដឹកនាំនឹងມັນព្រមចិត្តឲ្យត្រជាក់ចិត្តឲ្យតលាយណែនណែនចូលមកសាងភ្នោះចូលមកបោះយើងព្រមបាក់ចិត្តឲ្យវាតលាយដើម្បីឲ្យគេចង់បោះឲ្យគេចេញពីវត្តឲ្យគេនឹកឃើញយើងចឹងបាទបធរទេសនារឿងថ្ងៃនេះវាចំរឿងសក្រេចវត្តនោះមកសូមផ្ញើប្រគេនសក្រេចវត្តគ្រប់វត្តទូទាំងប្រទេសស្ដាប់ទុកជាការពិចារណាណាបើយើងចិត្តឲ្យទលាយអធិស្ឋានរបស់យើងឲ្យត្រជាក់ហើយយើងលើកស្ទួយចំពោះការរៀនសូត្ររបស់សាមណេរនិងភិក្ខុបុស្សថ្មីហើយនឹងជំរុញនិងលើកទឹកចិត្តសក្រេចវត្តនោះល្អហើយគេទៅណាក៏គេមិនសូវចោលដែរគេទៅណាគេតែងតែនឹកឃើញនូវគុណព្រោះបានលោកគ្រូចារិកានឹងជំរុញឲ្យខ្ញុំកណាបានមករៀនចូលទៅវត្តដាស់តឿនក្រៅរំលឹកឲ្យរៀនឲ្យសូត្រចាប់ពីវត្តមួយចូលវត្តមួយចូលដល់វត្តស្រុកលោកគ្រូចារិកាលោកទូលមានលោកតែងតែតាមសួរនាំតែងតែផ្ញើអង្គផ្ញើស្ព្រៃផ្ញើលុយកាក់ជួយទោះបីតរៀនដល់ភ្នំពេញនៅតែលោកគ្រូសក្រេចនឹងជួយកូនសិស្សនឹងអត់ភ្លេចទេគឺស្រឡាញ់វត្តនឹងហ្មងនឹងស្រឡាញ់ហ្មងហើយវាកងពីភ្នំពេញឬក៏វាកងពីខេត្តផ្សេងផ្សេងមកលោកចូលចិត្តទៅនៅវត្តខ្លួនឯងវិញក្រៅវត្តកំណើតព្រោះទឹកបតីលោកគ្រូចារិកាដូចមហាសមុទ្របើកទលាយបានបុណ្យទានខែបុណ្យខែទានដើរបុណ្យទានបានបច្ច័យ4យកមកសន្សំដើម្បីរៀនទៀតមិនចឹងឯងអ្នកលោកអាចារ្យធ្លាប់បួសបានមិនប្រសា210ណែហើយដល់ពេលបើសិនជាចារិកានឹងចិត្តមិនទលាយមិនស្រឡាញ់អ្នករៀនសូត្រព្រោះមានសក្រីខ្លះខូចអត់ស្រឡាញ់អ្នករៀនទេតើមករៀននៅក្រៅហើយត្រឡប់ទៅវត្តវិញចេះជាងលោកបន្តិចលោកស្អប់មកលោកស្អប់បងអូពួកអាចេះវិន័យមកស្អីចឹងហ៎មកអញ្ចឹងហ៎ចាំថារឿងនេះសម័យព្រះប៉ុន្តែឆ្លោះមិនចាំងរឿងឥឡូវផងបាទហើយកុំមកឆ្ងល់ថាចុះវត្តគេមិនក៏លោកច្រើនមែនណោះវត្តប្រាសាទនេះខ្មៅមិនក៏ច្រើនម្ល៉េះមិនមិនចែកមកវត្តឯងខ្លះផងចែកមិនបើចែកវាមិនទៅធ្វើម៉េចហ
ភេទនេះនិយាយលេងលេងទទួលប៉ុណ្ណឹងដោយសារមិនទទួលទៀតផងវាច្រើនពេកវាអត់កន្លែងនៅហើយបើថាបើកឲ្យទទួលមានកន្លែងទលំទលាយ1000អង្គមួយឆ្នាំក៏មិនអស់ដែរអ្នកមកចង់មកនោះមែនទេមែនអួតទេនិយាយអញ្ចឹងគឺនិយាយមែនតែនអញ្ចឹងតែយើងទប់ថាស្មាតទៅ100ទេមិនប៉ណ្ណឹងបានរួចព្រោះកន្លែងប៉ុណ្ណឹងជាអៀតអស់ហើយសាលាក៏ជាអៀតទៀតណាចុះបើយើងអាម៉ាំងអាម៉ុកអាម៉ាំងអាម៉ុកជេរបន្តិចជេរបន្តិចតើទឹកត្រជាក់ត្រីគុំឬក៏យ៉ាងម៉េចមែនទេញោមទឹកវាក្តៅពេកវានៅឯងយ៉ាប់ដែរជាងបានថាធ្វើមេដឹកនាំវត្តជាចៅអធិការហ្នឹងតាល់តែបានរៀនសូត្រខ្ពង់ខ្ពស់ហើយឆ្លងកាត់សាលាបាលីឆ្លងកាត់សាលាពុទ្ធិកៈឲ្យច្រើនគឺបេះដូងនឹងចរិតស្រឡាញ់អ្នករៀនហើយតែបើថាលុំលុំយកគ្នាឯងមកភាសាពីភាសាធ្វើសក្រេតមិនដែលស្គាល់សាលារៀនទេតើលើធ្វើសក្រេតក៏ចឹងដែរចិត្តជាអៀតក៏ចិត្តជាអៀតហើយចាំសក្រេតក្មេងក្មេងក៏នេនទៅបោះនៅនឹង4 5អង្គអត់ខ្វល់ជាមួយទៀតខ្វល់តែខ្លួនឯងរហូតណាងាប់ណាងាប់ហើយលោកនេនដែលខ្វះការអប់រំចូលមកក្នុងវត្តដល់យើងអត់មានការអប់រំរឹតតែខូចជាងមុនទៀតនេះរាល់ថ្ងៃនេះខូចមកកកុកណាបើជាតុបតុបណាខូចតាប៉ិនបើយើងមិនតុបយើងពុតយើងមិនអីមិនខូចថែមមិនមកត្រង់ភ្លឹងណាមកអញាញ៉ៃចាំមើលលោកឡើងទៅចាំមើលមកបាយខ្ញុំឃើញណាកោកោទាំងអស់មិនតាន់ស្លៀកខោពាក់មិនតាន់ស្លៀកស្បោនពោតនៅឆ្វយឆ្វាច់ឡើយណាចឹងបាននៅវត្តអាយុតិចទៅ5ខែ6ខែមួយឆ្នាំអីទៅស្គាល់ជាតិដល់ពេលលោកសង្ឃសោះបដៅយូរហ្នឹងហើយដែលលោកនេនតាមវត្តដែលដេកសក្រេតលោកមិនយល់លោកមិនខ្វល់ជក់បរិយឲ្យខ្មៅខ្មៅព្រោះមកអស់ពីទូចជក់បរិយត្រូវទូរស័ព្ទថតដៃសិតតែក្នុង TikTok ផ្អើលអស់មកពិភពលោកហ្នឹងហើយលោកគេថាលោកទាំងអស់គ្នាហ្មងមកពីអីមកពីគ្នាវាតូចគ្នាវាមិនយល់ទេប៉ុន្តែសាប់ប្រឡេប្រើទូរស័ព្ទសេរីមើលតាមសូគេច្រៀងច្រៀងតាមគេ TikTok ហ្នឹងប្រកាច់ប្រកិនងប់ឯងហ្នឹងពិបាកទៀតមែនដែរញោមចាំមិនច្បាប់វត្តនេះអត់ឲ្យប្រើទូរស័ព្ទទេចាំធំមិនឲ្យប្រើទៅបើថាទៅអត់ឲ្យប្រើទេហើយបើលួចប្រើចាប់បានអាហ្នឹងធ្ងន់ជាងអាឲ្យប្រើទៀតមែនខួរខើញទេប៉ុន្តែយើងមើលប្រយោជន៍រួមទាំងអស់គ្នាបានវាខើញបើយើងធូររលុងពេកខូចសណ្ដាប់ធ្នាប់លោកសង្ឃខូចអនាគតក្មេងហើយយើងបើតូចតូចជក់បរិយលខ្មៅងាំងអស់ហើយកំតាន់មកបោះអត់តាន់ចេះជក់ស្អើដល់មកបោះហើយចេះជក់បរិយហ្មងមកវាអីនោះមកវាអីមែនមកវាម៉ែឪគេទេមកពីយើងជាមេវត្តនោះយើងនេះឲ្យកូនគេខូចនោះមែនទេញោមធរនេះរៀងឈឺក្បាលតិចហើយសិកវត្តនោះប៉ុន្តែត្រូវនិយាយទៅព្រោះអីមេដឹកនាំដូចគ្នាយើងអាត្មាក៏មេលោកក៏មេតែយើងធ្វើម៉េចវត្តយើងមួយយើងទំនួលខុសត្រូវលើអីខ្លះជាមេហ្នឹងជាថ្នាក់ដឹកនាំវត្តអ្នកណានៅក្រោមអាវត្តយើងខ្លះ
ហើយនរណាជាអ្នករស់រសាយយើងខ្លះវត្តមួយពីដើមគឺជាកន្លែងមជ្ឈមណ្ឌលបណ្ដោះបណ្ដាលអប់រំវត្តជាឃ្លាំងតម្កល់នៅគម្ពីរដីកាឯកសារវត្តជាឃ្លាំងតម្កល់នៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់វត្តជាមជ្ឈមណ្ឌលដើម្បីកែប្រែមនុស្សពីអវិជ្ជាឲ្យមកអ្នកមានវិជ្ជាពីគ្មានទីពឹងឲ្យមានទីពឹងវត្តជាមន្ទីរពេទ្យសម្រាប់ព្យាបាលផ្លូវចិត្តនៅពេលដែលពិបាកចិត្តត្រូវការធម៌ស្ដាប់ត្រូវការធម៌អប់រំចូលមកវត្តស្ងប់ស្ងាត់ឃើញទេវត្តគឺជាកន្លែងតម្កល់និងរឹងមាំបំផុតនៅអសរសាស្ត្រប្រពៃណីវប្បធម៌ជាតិគឺវត្តហ្នឹងចូលមកវត្តចូលទៅមិនសុខសោះហើយទៅធ្វើម៉េចមែនទេយល់ទេហ្នឹងវិភាគមើលចូលមកវត្តមិនសុខសោះទៅធ្វើម៉េចចូលវត្តគិតតែពីរឿងអប់រំក៏មិនឃើញចូលវត្តក៏មិនដឹងធ្វើយ៉ាងណាយ៉ាងណីអោកន្លែងណាដែលតម្កល់ប្រពៃណីទំនៀមទម្លាប់អត់ញោមចូលមកដើម្បីដោះស្រាយផ្លូវចិត្តញោមធ្វើម៉េចសួរទៅដូចគុណសិគ្រីកណាពិបាកចិត្តណាស់រាល់ថ្ងៃគិតចេះគិតចុះសិគ្រីមិនបានរៀនធម៌ទៀតសិគ្រីមិនសូវយល់ធម៌អាមិនសូវចេះដឹងទៀតមិនដឹងត្រូវបកស្រាយឲ្យយាយតាដែលពងពិបាកចិត្តហ្នឹងថាម៉េចទៅអាហ្នឹងជាកំសោយរបស់ថ្នាក់ដឹកនាំវត្តមែនទេញោមញោមហើយសួរតានេះគ្រាន់បើហ៎នេះអត់គ្រាន់បើហ៎ចុះប្រឹងដើម្បីអីប្រឹងដើម្បីបំបីអកតកម្មហើយវត្តទាំងឡាយចេះភ្ញាក់អលឹកផងហើយមេវត្តទាំងឡាយចេះគិតគូរផងហើយមេវត្តទាំងឡាយចេះយកចិត្តទៅដាក់ក្មេងៗដែលមិននៅអាស្រ័យជាមួយគ្មានទីពឹងហើយបានមកផ្ញើខ្លួនមកយើងបើមានទីពឹងគេមិនមកទេសិនអ្នកក្រញោមបើមិនម៉ែឪមានប្រាក់មានចំណូលមានអីខ្វងពោះគេមិនមករៀននេះទេប៉ណ្ណេះគេរៀននៅសាលាអង់គ្លេសល្អល្អបាត់ហើយលេខដើមពេញហ្នឹងណាសាលាបេលធីសាលាបញ្ញាសាសសាលាសុវណ្ណភូមិអីឃើញសាលាច្រើនណាប៉ណ្ណេះហ៎ចំណេះដឹងទូទៅគេរៀនអង់គ្លេសគេចេះអស់ហើយប៉ុន្តែនេះបែរទៅជាមកកខអត់ចេះលីងមកអំពីគ្នាមកត្រូវការឲ្យយើងជួយចាំមកមកដល់និកុនកណាផ្ញើកូនបួសផងបួសហើយសិគ្រីចនៅដល់សិគ្រីចត្រូវខឹងថ្ងៃខ្លះខឹងដឹងខឹងមកវិញណាដាក់អីសោះផ្ដៅគេថតបង្ហោះ Facebook មកបែកខ្នងកូនគេអស់លីងដែលហើយគេថាលោកខួខើប៉ះលោកទាំងអស់អត់ដែរមែនទេសួរកូនចៅថ្មសួរថាវ័យប្រមាណអស់ហើយនេះសួរមើលត្រូវអំពាក់ហើយគ្រូវាខួខើមិនខ្លះហើយមិនទេដាក់ចិត្តថាវ័យអាថ្មក៏វ័យដែរណាវ័យតាប៉ណ្ណវៃនោះវាអស់ជំរឹះហើយបាទស្មាវៃនោះមកអំពីប្របាក់និយាយគ្នាពេកតែមិនបានវៃឲ្យកតួសាច់កូនគេទេម៉ែឪគេសើយកសុំមកភ្នែកហើយឆ្អឹងប៉ះកតួលកូនគេបន្តិចបន្តិចឯងនេះមកព្រឹក
អាកាលមកសក់ភ្នែកភ្នែកយកតែភ្នែកចាំងឯងតែប៉ះមិនស្រួលគាត់ណាយើងមានញោមលោកណាមួយនោះកូនវាខូចមេកត់គោះម្ពាត់វាទទួលកូនគេនោះគម្រាមឯងសិចុះ fresh new ឥឡូវកូនហ្នឹងទៅបាត់ទៅយកកូនយកអីទៅទៅថាមិនស្រួលទេប៉ុន្តែបើកូនឯងឲ្យវាស្រួលអត់អីទេត្រូវការពុតត្រូវការតម្រង់វាមិនជារឿងស្រួលទេណាញាតិញោមណាមែនទេញោមញោមគេថាស្រួលទេមែនមកត្រូវទាំងអស់ហើយណាមែនមកល្អទាំងអស់ហើយណាស្មាតោសនិយាយឲ្យអស់ណាបងណាមកសកតិចនឹងកតិចមនុស្សគឺបានន័យថាមិនបានថាកតិចមនុស្សកញ្ចក់អត់កាត់ជើងសឹកក្អែលគុំកជាសឹកក្អែលថ្មីអត់ដែរដោះលីងហើយបើថាលោកឡើងពិបាកហើយពួកកញ្ញៃគ្នាដូចវានឹងខ្វាយអត់មានអីហូបចឹងណាចុះនៅផ្ទះមួយមុខពីរមុខនេះស្រាប់ដល់ឃើញច្រើនពេញតុកដាក់ឲ្យប្រើមកឥឡូវរៀងនឹងតិចហ្នឹងហ្មងមកក្រុមក្រោយមិនតាន់ទៅជាលោករៀងនឹងហ្នឹងបើកម្មុនអត់ទេតែនៅរើចានអ្នកមករោកអ្នកមករោកហ្នឹងលឺចង់ដល់ម្ដងយ៉ងហ៎តោះចឹងបានថានេះយើងមើលលំនាំរបស់ថាវិកៈចារតិកានេះ7វត្តដែលគេដេញចោលរហូតហើយធ្លាប់តែធ្វើអ្នកធំអ្នកចារតិកាធ្លាប់ទៅណាអាចារ្យគេស្ដាយបងហើយកុំសឹកបងតែសឹកចប់ហើយនេះអត់ទេអាចារ្យគណៈកម្មការនោះលេដេញលោកចោលវាដល់ដល់កំណត់ទេណាពេលខ្លះយើងមិនមែនទៅកាន់ជើងលោកឬក៏បង្អាក់បន្ទោសអីទេព្រោះថាពេលខ្លះវាមានរឿងព្រះសម័យព្រះមកឲ្យស្ដាប់អញ្ចឹងយើងដល់យុវវិភាគមកពេលខ្លះវាអញ្ចឹងសិក្ខាខ្លះអាចារ្យយាយតាគណៈកម្មការនាំគ្នាផ្ដិតមេដៃដេញលោកចៃវត្តនៅខេត្តស្មាហ្នឹងមកគប់តើអាស្មាផ្ដាំយាយតាញោមញាតបើគេបវលផ្ដិតមេដៃដេញសិក្ខាមិនបាច់ទេកុំទៅ7ទុកអីលឺហ៎ញោមពេលខ្លះរឿងគេត្រូវសោះឯងនាំគ្នាផ្ដិតមេដៃគ្រប់ត្រខាងខុសនោះពេលខ្លះរឿងវាត្រូវពេលខ្លះរឿងវាខុសចឹងតបឲ្យមន្ត្រីសង្ឃគេអ្នកចាត់ចែងទៅយើងមិនបាច់ទៅដឹងលឿនទេណាញោមណាហ្នឹងហើយខ្លះទៅបោកវាក់ខឹងលោកដេញចោលពីវត្តលោកអញ្ចេះវិច័យដំសម័យឥឡូវវាមានពោលៀបដាក់គ្នាច្រើនពេកហ៎លៀបពោចុះលៀបពោឡើងស្អប់តែគ្នាយើងទៅអាយើងលេមិនដឹងរឿងអីស្អប់មកគេដែរចំស្អប់អាក្រក់ស្អប់អ្នកល្អឯងឯនេះស្អប់ខុសបាបតែខ្លួនឯងហ្នឹងទេចឹងវត្តយល់ល្អវត្តណាល្អធ្វើបន់វត្តហ្នឹងទៅសบายចិត្តវត្តណាធ្វើបន់វត្តហ្នឹងទៅណាញាតិញោមណាគិតប៉ុណ្ណឹងរៀងធូរចិត្តជាងកុំនេះលោកកូនអញនេះលោកក្មួយអញនេះលោកអញអត់សូវធូរចិត្តទេមែនទេញោមយល់យល់មានបច្ច័យមានចង្ហាន់ចង់ធ្វើខែហ្នឹងចង់ធ្វើវត្តណាទៅវត្តហ្នឹងហើយធ្វើហើយឡប់ទៅផ្ទះវិញធ្វើការងារយើងធម្មតាបន់យើងបំពេញហើយដល់ទៅក្រោយមកលឺរឿងវត្តហ្នឹងយ៉ាងម៉េចខ្ញុំអត់ដឹងខ្ញុំធ្វើបន់ទេខ្ញុំធ្វើហើយហើយមែនទេញោមអាហ្នឹងចិត្តទលាយហើយចិត្តអត់ខ្វល់អត់ល្អកកយទេមកស្ដាប់ធម្មិកៈវិញអស់7វត្ត
អង្គុយគិតខ្លួនឯងបើអញទៅរកវត្តណាទៀតអញធ្វើសង្ឃីទៀតប៉ិនធ្វើទៀតគេដេញទៀតដឹងខ្លួនឯងបងញោមអូមកវិញអញមិនល្អហើយបានគេដេញអញចោលមនុស្សបើដឹងកំហុសខ្លួនឯងអញ្ចឹងអាចបណ្ឌិតវិញបានណាព្រះពុទ្ធព្រះអង្គត្រាស់អញ្ចឹងញោមពីលបើដឹងខ្លួនឯងថាពីលអាចជាបណ្ឌិតបានខ្លះអ្នកវាខ្លាយតាពីលតាំងខ្លួនឯងជាបណ្ឌិតអានឹងមហាពីលមកឃើញទេញោមដល់ពេលលោកខុសហើយលោកដឹងខ្លួនលោកខុសអាចរត់ត្រូវបានខ្លះតែបើខុសហើយនៅមិននេះថាអញនឹងត្រូវខុសរហូតមួយជីវិតណាញោមណាណាញោមណាណាំងពិចារណាបើអញទៅវត្តមួយទៀតឥឡូវគេដេញចោល7វត្តទៅទៀតធ្វើចង្ហេតបានទៀតព្រោះប្រធារៈបោះយូរអញ្ចឹងគេឲ្យធ្វើចង្ហេតទៀតប៉ុន្តែធ្វើលោកនេនៅជាមួយរវល់ជេរបន្តិចចឹងទៀតយូរដល់កដែងអញចោលទៀតចឹងគិតមិនចេះក៏មានតែទៅរកព្រះមកតែទៅរកព្រះញោមទៅរកពុទ្ធទៅជួបព្រះសម្មាសម្ពុទ្ធនៅនឹងភ្នំកិច្ចកោតថ្វាយបង្គំព្រះអង្គទូលព្រះអង្គទូលត្រង់ហ្មងញោមបបិទ្ធព្រះអង្គខ្ញុំកណាខ្ញុំព្រះអង្គឈ្មោះធម្មិកៈធ្វើចៅអធិការខ្ញុំកណាខ្ញុំព្រះអង្គធ្វើ7វត្តគេដេញចោលរហូតព្រះអង្គហើយបើសិនតែខ្ញុំព្រះអង្គទៅរកវត្តមួយទៀតធ្វើទៀតមិនយូរទេគេដេញចោលទៀតហើយសូមព្រះអង្គមេត្តាជួយតម្រង់ទិសដល់ខ្ញុំព្រះអង្គផងមូលហេតុអ្វីបានជាខ្ញុំព្រះអង្គនៅកន្លែងណាមិនសុខរហូតអានេះដឹងកំហុសខ្លួនឯងមនុស្សយើងប្រសាធម្មតាក៏អាចគិតបានដែរណារឿងហ្នឹងណាចុះមិនគេសែកគប់ឯងតែម្លែម្លែគេស្អប់ឯងហ្នឹងណាមកពីស្អីណាហេសង្ស័យមកពីយីប៉ែហ្នឹងហ៎មែនទេបើយើងគេស្អប់មួយហើយស្រាប់រាប់អានអានេះមិនយូរប្រហែលគេស្អប់ទៀតគិតទៀតណាកំអាហើយទៅរាប់អានមួយទៀតគេស្អប់ទៀតសង្ស័យមែនមកពីគេមកពីអញមកបានជាគេស្អប់ណាស់ញោមណាស់ណាស់ញោមណាស់ដូចអាត្មាធ្លាប់ទេថាបើនៅតកែវហើយអ្នកចិត្តខាងមិនត្រូវទៀតរើដីវិតកែវទៅនៅមណ្ឌលគិរីបើនៅចិត្តនោះសុខមិនទេបើទៅនៅនោះអ្នកចិត្តខាងមិនត្រូវទៀតរើវិមណ្ឌលគិរីទៅស្វាយរៀងទៅនៅស្វាយក្បែរស្វាយរៀងមិនត្រូវគេទៀតរើវិស្វាយរៀងបំពេញនៅតែមិនត្រូវទៀតឈប់រើដល់មកតកែវវិញមកដឹងអត់ផេះហ่ะគឺមកវិញយើងហើយណាស់ញោមណាស់ណាងឥឡូវដូចចារិកាណាស់អញ្ចឹងព្រះអង្គហើយខ្ញុំព្រះអង្គខុសអីខ្ញុំព្រះអង្គបានជាចារិកា7វត្តក្តែងចោលរហូតខ្ញុំព្រះអង្គខុសអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលធម្មិកៈចាស់អ្នកឯងគ្រប់គ្រងវត្តហ្នឹងអ្នកឯងធ្វើអីខ្លះមានបានបំពេញនៅរុក្ខធរដែរឬក៏អត់ព្រះអង្គសួរអញ្ចឹងបាទពិតព្រះអង្គស្អីទៅរុក្ខធរអូមកពីមិនដឹងអញ្ចឹងទៅបានមិនអាចគ្រប់គ្រងបានមិនមែនជាអ្នកបុស្សដ៏ត្រឹមត្រូវមិនមែនជាអ្នកបុស្សមានគុណធម៌ទេសំរុំហើយគេដេញ7វត្តនោះរេញោមព្រះអង្គថាសំហើយធម្មិកាឯងគេដេញ7វត្តនោះ
ដូចពីដើមឡើយមានរឿងរ៉ាវព្រះអង្គសម្ដែងប្រាប់ធម្មិកៈណាអ្នកសំពៅម្នាក់យកសត្វធ្វើជាត្រីវិស័យត្រីវិស័យហ្នឹងបានន័យថាយកសត្វដើម្បីឲ្យដូចយើងយកព្រៀបនាំសាអញ្ចឹងណាអញ្ចឹងយកសត្វធ្វើត្រីវិស័យដើម្បីទៅដល់កដាលសំពៅកដាលសមុទ្របើវង្វេងរត់ត្រើយមិនឃើញយើងបោះសត្វហ្នឹងទៅសត្វហ្នឹងហើរទៅណាសំពៅទៅនឹងទៅបើថាហើរទៅដល់កោះណាឬត្រើយណាសត្វនឹងស្គាល់ស្មើនឹងសំពៅហ្នឹងរួចផុតការវង្វេងតែបរោះម្នាក់យកសត្វធ្វើត្រីវិស័យដល់កដាលសមុទ្រប្រឡែងសត្វហ្នឹងសត្វនឹងឯងហើរទៅណាសំពៅចេះតែទៅនឹងចេះបើកតាមណាញោមវាចេះតែហើរទៅរហូតត្រើយមិនឃើញដែរកដាលសមុទ្រចឹងសំពៅជាបត់តាមបត់ចោបត់ឡើងតាមសត្វហ្នឹងសត្វហ្នឹងវាអស់កម្លាំងវាត្រឡប់វិញវារមឃើញទេដល់ត្រឡប់មកសំពៅវិញកុនហ្មងពឹងលើឯងឯងមកពឹងគ្នានេះវិញមនាលពិខុធម្មិកៈអ្នកឯងដូចគ្នាអញ្ចឹងចេញវិវត្តមួយចូលវត្តមួយចេញវត្តមួយចូលវត្តមួយអស់7វត្តរត់ទីពឹងបានមករត់តថាគតចាទី1ដែលថាពឹងបានរឿងអីមិនមករត់តថាគតឲ្យខុសដល់ទៅ7វត្តទៅហើយឃើញទេញោមញោមញោមអើយនឹងព្រោះណាស់ណាព្រះអង្គស្ដីបដៅវិខុហ្នឹងណាព្រោះហ่าអញ្ចឹងបានវិខុហ្នឹងថាបោះពិតព្រះអង្គចាប់ពីថ្ងៃនេះតទៅខ្ញុំព្រះអង្គឈប់ជាមនុស្សអញ្ចឹងហើយព្រះអង្គសូមព្រះអង្គមេត្តាសម្ដែងនៅរុក្ខធរដើម្បីឲ្យខ្ញុំព្រះអង្គបានស្ដាប់ផងសមណៈត្រូវតាំងនៅក្នុងធរនងមនាលធម្មិកៈទី1អសកោសន្តੰអ្នកបច្ចក្ខាសតិមិនជេរតបបុគ្គលដែលជេរខ្លួនមិនជេរតបបុគ្គលដែលជេរខ្លួនម៉េចលើអ្នកបោះនឹងថយអ្នកបោះហ្នឹងមិនថយយាយតាទេកុំជេរតបបុគ្គលដែលគេជេរខ្លួនអញ្ចឹងបានន័យថាគេជេរមិនជេរទៅកុំជេរតបគេអញ្ចឹងបាទអាត្មាប្រាប់ញោមថាមានគេជេរអាត្មាមកកកុកហ្នឹងប៉ិនតែយើងជេរតបគេវិញខុសទេកុំទៅប្រើពាក្យជេរតបវិញមិនអញ្ចឹងហ្នឹងញាតិញោមអានឹងខុសខ្លួនណាសាកមើលឥឡូវសាកលោកសង្ឃជេរតបវិញមើលបងខុសលើអញ្ចឹងព្រះអង្គប្រដានថាកុំជេរតបបុគ្គលដែលជេរខ្លួនគឺជេរយើងហ្នឹងកុំជេរតបគេហ្នឹងហើយទី2មិនកោះរស់តបបុគ្គលដែលកោះរស់ខ្លួនកោះរស់ហ្នឹងឆ្កឹះឆ្កៀលបុករុកដោយលោកនេនដែលរត់ចេញពីវត្តគ្រប់បដងហ្នឹង7ដងកោះរស់រុកគួនតាមស្រួលបន់បច្ច័យ4អត់ឲ្យទៅឲ្យតើបន់ខ្មោចតែបន់ខ្មោចហ្នឹងបានគេប្រគេនបច្ច័យច្រើនសក្កិហ្នឹងបុករុកទៀតរុកគួនទៀតចឹងណាអញ្ចឹងបានព្រះអង្គប្រដៅថាកុំរុក
កោសរស់បុគ្គលដែលកោសរស់ខ្លួនគេកោសរស់យើងបានញោមញោមប្រសាប្រសាមានសិទ្ធទាំងអស់កោសរស់ទៅតែលោកសង្ឃមិនត្រូវកោសរស់តបទៅវិញទេអាហ្នឹងគេហៅអ្នកបួសអំណត់ចឹងមិនត្រូវកោសរស់បុគ្គលអាចារ្យនេះមកកោសរស់លោកហើយយើងឯនេះទៅចាក់ចុយអាចារ្យនោះកោសរស់អាចារ្យនោះវិញចឹងមកវត្តនោះឆ្លុះគ្នាហើយចឹងកងកោសរស់បុគ្គលដែលគួរដែលបានកោសរស់ខ្លួនយល់ទេព្រះអង្គបងយល់ទេព្រះអង្គបើគេតិគេជេកុំជេតបអ្នកដែលគេជេយើងមែនគេថាគុកមិនអាកបាញ់ហ្នឹងមិនស្រួលទេនឹងមិនមែនជាសមណៈដែលមានធរដែលប្រពុតសំដាយឡើយឃើញទេទី3មិនឆ្លោះតបបុគ្គលដែលឆ្លោះនឹងខ្លួនឃើញទេកុំឆ្លោះតបកាលណាយើងមិនឆ្លោះតបយើងរក្សាសន្តិភាពបានព្រោះអ្នកដែលឆ្លោះគ្នាមិនដែលបានផលចំណេញអីទេឆ្លោះចុះឆ្លោះឡើងបើញោមញោមប្រសាឆ្លោះចុះឆ្លោះឡើងប៉ឹងគ្នាប៉ឹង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 នេះក៏អស់លុយនោះក៏អស់លុយប៉ឹងប៉ឹងប៉ឹងប្រែដល់ណានេះនៅអស់សម្រាប់ខ្សែកាមកឈ្នះមែនបើអស់លុយមកកោកឈ្នះគ្នាអញ្ចឹងបើចង់ឲ្យចប់រឿងគឺកុំប៉ឹងតអញ្ចឹងអ្នកបួសមិនត្រូវឆ្លោះតបបុគ្គលឲ្យឆ្លោះខ្លួនគេស្ដីគេថាម៉េចក៏ថាទៅបងញោមចាំមើលអាត្មាគិតមើលសិនញោមឃើញណានោះមកដល់ថាលោកឆ្លោះមកឆ្លោះយកចម្រើនពរញោមញោមថាអញ្ចឹងត្រូវហើយអាត្មាមានម្ដងនោះគេអត់មកជួបផ្ទាល់ទេគេតេអញ្ចឹងហ្មងគឺតេនិយាយរឿងកូនគាត់តេមិនឆ្លោះយកហ្មងជាធម្មតាតែខូចគេដេញចេញពីវត្តព្រះអង្គមិនអញ្ចឹងហ៎ខូចម៉ានដងមិនដេញចេញ3ដងហើយមិនព្រមធ្វើតាមកិច្ចសន្យាគេដេញចោលមែនទេនឹងដេញចោលតើដេញចោលញោមឯនោះស្ដាប់តាមលោកកូននេះគេអស់ហើយអស់អាណត្តិទេតែ3ដងហើយធ្វើកិច្ចសន្យាហើយអស់នៅតែខូចទៀតសុំមុនមកពីព្រៃណាតែព្រៃនឹងវិញមកពីដើមពោណាដើមពោនឹងវិញដល់ចេញទៅនោះលោកកូនឯណាមិនព្រមប្រាប់កំហុសខ្លួនឯងទេទៅប្រាប់ញោមនោះថាឯងលួយគ្រូឯនេះអ្នកខុសហ่ะធ្វើបាបដេញចោលវិវត្តចេះប៉ិនព្រមប្រាប់កំហុសខ្លួនឯងមកប្រាប់លោកគ្រូកាកដានេះអ្នកខុសនោះអត់មានសួរនាំអីសុទ្ធយកបរោលសីកលែងនឹងអាណិតលោកកលែងនឹងសង្គ្រោះក្មេងៗណាស់បានតែល្អមើលអីចេះអូញោមទៅមកខ្សែរបស់គាត់មកហត់បានថ្មថាញោមចាំហៅកូនញោមហ្នឹងមកជួបមកហើយឲ្យជួបជាមួយហ្នឹងព្រះអង្គវិន័យធរសិនតើលោកខុសអីបើញោមទៅនិយាយចឹងអាថ្មប្រាប់ញោមអត់ជឿដែរដល់ឲ្យហៅលោកកូនហ្នឹងមកជួបលោកកូននោះខុសចេះខុសចោះបានអកណាយកសុំក្រមាទោសខុសឲ្យព្រះអង្គដែលជឿតើលោកអត់បានដឹងថាលោកនៅនេះចេះថាហ្នឹងអាហ្នឹងឯងមកពីរឿងគ្រប់ញោមចិត្តតែសុទ្ធអាត្មាអាត្មាចង់ភ្នែកសអណែហ្នឹងហើយបើអាត្មាសុទ្ធញោមវិញមិនកន់បាយអូស្ទឹងទៅហ่ะអាហ្នឹងចឹងថាបើរៀនតាមព្រះសន្តិភាពកុំឆ្លោះតបបុគ្គលឲ្យឆ្លោះខ្លួនឃើញទេញោមគឺសន្តិភាពចឹ
ឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្តីនឹងហើយភិក្ខុធម្មិកៈនឹងតាំងនៅក្នុងសមណធម៌ដឹងដែលព្រះអង្គសម្ដែងហើយព្រះអង្គសម្ដែងរៀបរាប់រឿងរ៉ាវឲ្យស្ដាប់ពីអតីតកាលរបស់គ្រូទាំង6ឲ្យសពគ្រប់ហើយលះបង់មេះនឹងចោលហើយឈប់ធ្វើសេចក្តីវត្តរហូតហើយណាញោមក្រោយមកបានសម្ដែងព្រះអរហន្តណាចារិកាហ្នឹងណាញោមប៉ិនអត់ធ្វើសេចក្តីវត្តទេឈប់ហើយឈប់ហើយតែនៅម្នាក់ឯងល្អជាក្នុងព្រៃបដិបត្តិធម៌អាយចឹងទៅហ្នឹងហើយបានសម្ដែងធម៌ជាន់ខ្ពស់នឹងអ្នកខុសដឹងកំហុសកែខ្លួនវិញបានអាចស្រង់ផុតពីភាពអាក្រក់បានណែនេះញាតិញោមតែបើអាក្រក់មិនដឹងខ្លួនឯងអាក្រក់នៅតាំងតែខ្លួនឯងល្អទៀតអានឹងកាន់តែអាក្រក់ថែមលើអាក្រក់សូមនមោទនីចប់ការសម្ដែងធម្មទេសនានិទានជាតក់រឿងទី244សំការវិលនឹងចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំងទេវាក្វាន់ត្វានិវេតយងសាភេអរគុណ